បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងព័ត៌មានបាទតាក់ទិនទៅនឹងចំណេះដឹងទូទៅបាទតាក់ទិនទៅនឹងឱសថបុរាណខ្មែរយើងដែលអាចព្យាបាលជំងឺពុកម៉ែបងប្អូនបានយ៉ាងច្រើនមុខផងដែរបាទអញ្ចឹងនេះគឺជារុក្ខជាតិម្យ៉ាងគឺដែលគេហៅថាដើមជីម្រះព្រៅបាទដើមជីម្រះព្រៅមិនត្រឹមតែធ្វើជាបាទយើងអាចបរិភោគបានទេបាទវាអាចធ្វើជាថ្នាំបាទដងយ៉ាពូកែស័ក្តិសិទ្ធិផងដែរបាទហើយដែលយើងមិនធ្លាប់ដឹងថាជីម្រះព្រៅវាពិតជាមានអត្ថប្រយោជន៍បានយ៉ាងច្រើនបាទអាចជាបាជំងឺបានយ៉ាងច្រើនមុខដូចនេះនោះទេបាទនឹងដើមជីម្រះព្រៅអាចជាបាជំងឺពុកម៉ែបងប្អូនមួយចំនួនបានបាទដូចជាជំងឺបាទការឈឺអាការៈឈឺសន្លាក់បាទចុកចាប់ជង្គង់បាទអឺសាច់សត្វល្អិតខ្ទេចឬក៏ខាំក៏អាចជាបាលបានបាទជាពិសេសនេះគឺក្អកឈឺបំពង់កបាទហើយនឹងគ្រោះក្នុងតម្រងនោមបាទបញ្ចុះជាតិស្ករនៅក្នុងឈាមឬក៏លើសឈាមជាដើមបាទអញ្ចឹងជំងឺពុកម៉ែបងប្អូនដែលកើតមានឡើងបាទដែលយើងខ្ញុំធ្វើការរៀបរាប់នេះបាទអាចជាបាលបានដែលយើងប្រើឱសថបុរាណខ្មែរយើងដែលយើងផ្សំឡើងបាទពីដើមជីម្រះព្រៅបាទនេះគឺជារូបភាពតាក់ទិនទៅនឹងការឈឺបំពង់កបាទអាការមានពងបែកតពងបែកនៅលើដៃអីហ្នឹងបាទហើយជាពិសេសគឺជង្គង់ដៃជើងដែលយើងឈឺជង្គង់អាការៈឈឺចុកចាប់ជង្គង់ដៃជើងសត្វល្អិតខ្ទេចឬខាំបាទយើងអាចយកជីម្រះព្រៅនេះធ្វើជាឱសថបុរាណក្នុងការព្យាបាលជំងឺរបស់អស់លោកអ្នកបាទអស់លោកអ្នកត្រូវតែដឹងពីថ្នាំខ្មែរខ្លះពីព្រោះដែលយើងបងប្អូនខ្លះគាត់គ្មានថវិកាគ្រប់គ្រាន់នៅក្នុងការព្យាបាលជំងឺបាទឬក៏ជំងឺខ្លះដែលមិនអាចផឹកថ្នាំទៅវាអាចជាសះស្បើយអញ្ចឹងយើងអាចប្រើថ្នាំខ្មែរគួរផ្សំដើម្បីជួយព្យាបាលបាទឲ្យអស់លោកអ្នកបាត់ពីអាការៈបាត់ពីជំងឺដែលកើតមាននៅលើខ្លួនយើងនេះតែម្ដងបាទអញ្ចឹងយើងមកមើលតើតើងធ្វើយ៉ាងម៉េចដើម្បីបានជាឱសថបរិហារបានជាថ្នាំក្នុងការព្យាបាលជំងឺអស់ទាំងនេះបាទដូច្នេះសូមតាមដានជាមួយខ្ញុំបាទដូចតទៅបាទយើងខ្ញុំធ្វើការដកស្រង់ចេញពី page Facebook ដែលមានឈ្មោះថាអៀងសុផលេតបាទពិតជាមនុស្សស្មានដល់ថាជីម្រះព្រៅអាចព្យាបាលជំងឺបានយ៉ាងច្រើនមុខបាទហើយព្យាបាលអាការៈឈឺចុកចាប់ជង្គង់សត្វល្អិតខ្ទេចឬខាំក្អកនិងឈឺបំពង់កបាទគ្រោះក្នុងតម្រងនោមបញ្ចុះជាតិស្ករលើសឈាមបាទអញ្ចឹងយើងមកដឹងទាំងអស់គ្នាបាទដំបូងយើងនឹងជួយព្យាបាលគ្រោះក្នុងតម្រងនោមបាទយើងយកស្លឹកកិនម្រះព្រៅបាទស្លឹកកិនស្លឹកម្រះព្រៅមួយក្តាប់បាទលាយជាមួយនឹងទឹកឃ្មុំបាទមួយពែងបាទហើយទទួលទានជារៀងរាល់ថ្ងៃបាទទទួលទានឲ្យបានទៀងទាត់រយៈពេល6ខែនឹងជួយរំលាយដុំគ្រោះក្នុងតម្រងនោមរបស់យើងបាទនេះគឺជាស្លឹករបស់វាពិតជាបាលជំងឺគ្រោះក្នុងតម្រងនោមបាទបន្តមកទៀតគឺក្អកបាទជំងឺក្អកបាទនឹងឈឺបំពង់កបាទយើងទទួលទានទឹកម្រះព្រៅបាទយកស្លឹកម្រះព្រៅបាទម្រះព្រៅក្នុងបរិមាណសមគួររួចបុកលាយបាទបុករួចហើយត្រង់យកទឹកវាយកមកផឹកបាទអញ្ចឹងយើងបុកទឹកម្រះព្រៅទៅយើងអាចដាក់លាយទឹកបន្តិចក៏បានដែរបាទម្រះព្រៅនោះដើម្បីងាយស្រួលផឹកបាទហើយបើសិនជាសត្វល្អិតខ្ទេចឬក៏ខាំបាទយើងអាចបុកពូតយកស្លឹកបាទពីស្លឹកម្រះព្រៅមួយស្លាបព្រាបាទកាហ្វេហូបជាមួយនឹងទឹកអង្គកន្លះកែវបាទហូបបន្តជារៀងរាល់2 3ម៉ោងម្ដងបាទនឹងបុកស្លឹកស្រស់បាត់កន្លែងដែលខ្ទេចឬក៏ខាំហ្នឹងបាទគេឈ្លីស្លឹកម្រះព្រៅលើស្បែកដើម្បីការពារមិនឲ្យសត្វល្អិតខ្ទេចឬក៏ខាំបាទហើយបន្តទៀតបាទការព្យាបាលវិញម្ដងបាទការព្យាបាលបាទក្របម្រះព្រៅបាទប្រើជាថ្នាំធ្វើឲ្យសម្រាកូនស្រួលបាទស្លឹកនៅបាទស្លឹកនៅបាននាំយកប្រើសម្រាប់ធ្វើឲ្យឈាមរត់ស្រួលបាទព្យាបាលរោគសើស្បែកក្អករ៉ាំរ៉ៃឈឺបាទជំងឺថ្លើមបាទហើយវាមានលក្ខណៈប្រឆាំងមេរោគបាទបញ្ចុះជាតិស្ករនៅក្នុងឈាមបន្ថយសម្ពាធឈាមបាទក្រៅពីនេះទៅទៀតបាននាំយកមកព្យាបាលអាហារមិនរំលាយបាទមិនឆ្ងាញ់អាហារបាទដោយញ៉ាំវាជាជីផ្សំជាមួយនឹងមុខម្ហូបបាទអញ្ចឹងជីម្រះព្រៅយើងអាចយកវាញ៉ាំជាមួយនឹងមុខម្ហូបបានដែរបាទការព្យាបាលថ្នាក់បាទផ្ដាសាយបាទសូមយកស្លឹកម្រះព្រៅស្រស់3ទៅ4ស្លឹកបាទ3ទៅ4ស្លឹកបាទយកមកទំពាក្នុងមាត់ដើម្បីព្យាបាលជំងឺគ្រុនផ្ដាសាយជំងឺផ្ដាសាយឲ្យបានធូរស្បើយបាទជាចុងក្រោយយើងខ្ញុំសូមផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទសូមពិនិត្យនិងពិគ្រោះជាមួយនឹងគ្រូពេទ្យឲ្យបានច្បាស់លាស់ជាមុនសិននិងឲ្យអស់ពីលទ្ធភាពបាទហើយវិធីសាស្ត្រនេះអាចព្យាបាលបាននៅពេលដែលអស់លោកអ្នកមានជំងឺអ្វីផ្សេងបាទនេះគឺជាអត្ថប្រយោជន៍នៃឆ្លឹកម្រះព្រៅដែលវាអាចជួយព្យាបាលបានជំងឺយ៉ាងច្រើនមុខមែនទែនបាទសូម្បីតែឈឺសន្លាក់ដៃជើងបាក់សត្វល្អិតខ្ទេចឬខាំ
bạn kêu không làm rong nôm bạn hay chịu bụng bông co chị đam nó với ai chui chịu ba bàn tiếng ở tại mà đón bạn hay chị mình đẹp đấy có chị sợ có chuyện mà chán đây dương ai dùng một hộp bạn bỏ được hộp chị phải chăm hai bàn ở phòng đây bạn chẳng được ra mùi ni bạn dương chung có sống bình chọc trầm ní ở con chân xâm rạp cả tàn đàn ở bộ phục mạng bóng bôn tăng vị đám ở hộp mà đợi thì bình chọc bạn xâm một con chân xâm chùm điệp lìa.